អត់មានទ្វារបើកចឹងអរគុណកូនតាអេហ៊ានបន្ថយជីវិតហ៊ានឡើងប្រដាល់ជាមួយយើងសូម្បីតែលោកគ្រូអេបុតហងនោះក៏មិនហ៊ានដែរយើងណាត់វាយមើលអេបុតហងឆ្លើយថាកើតបុកកលៀនមិនអាចវាយបានយើងណាត់វាយមើលវ៉ាន់វីវ៉ាមិនហ៊ានប្រកួតដោយសារខ្លាចចាញ់កណ្ដាប់ដៃយើងប្រាប់ថាជាប់ជួយប្រពន្ធទៅមើលហើយរឿងអីក៏ឯងហ៊ានថ្ងៃនេះទូជាជីវិតយើងត្រូវបាត់បង់នៅលើពិភពលោកឬមួយក៏ត្រូវងាប់ក៏យើងត្រូវបដូរជីវិតនឹងឯងដែរណាញ៉ាកដាលគាត់សុំភ្លេងជិះគាត់ទេភ្លេងវាយមិនអត់អញ្ញាកដាលចឹងវ៉ៃmày mày tô mày nó quánh đấyมันปัดไว้นวมออกกำลังទេយើងចង់សួរលបងប្រាជ្ញាបើឯងឆ្លើយត្រូវឯងនឹងរួចខ្លួនបើឆ្លើយខុសត្រៀមក្រាមកឈូសហើយសួរមកអញ្ចឹងអរឆ្លើយខុសវាយទៅឆ្លើយខុសវាយទៅទៅអត់ចាញ់វាយអូខេបីដៃទៅហើយណាលាពុតលាកូនហើយទៅសាក់វាយរិញមួយដៃលោមើមណាអងអើយផ្ដាំទៅពុនខ្ញុំផងណាថ្ងៃហ្នឹងខ្ញុំចោលសាច់ឈាមលើរិញហ្នឹងហើយបានអូនភ្លេងមុននឹងចូលស៊ីសាច់ហត់ឈាមគៀងឆ្អឹងខ្វេះគូតអូអត់ស៊ីទេទៅដូងប៉ែមទេនោះជាហើយពាក់កងអញមកដករងងាប់ស្អីឯងលួចឆ្មក់មែនអូនប្រុសគេមកលួចឆ្មក់វាយពីក្រោយគេលាក់ក្លាហាននោះល្អឥឡូវយើងសួរឯងយើងសួរថាមនុស្សកើតមកពីណាដើមកំណើតមនុស្សដើមកំណើតមនុស្សកើតមកពីសត្វស្វាឯងរងថ្ងៃអីឯងមនុស្សដែរហ្នឹងខុសមនុស្សកើតមកពីម៉ែឪឯងហ្នឹងគេសួរដើមកំណើតឥឡូវកាត់មកពីម៉ែឪឯងហើយចុះម៉ែឪឯងកើតមកពីណាម៉ែឪអញកើតមកពីម៉ែឪគាត់ខុសមិនមែនកើតមកពីម៉ែឪគាត់ទេកើតមកពីណាម៉ែឪបងឯងកើតមកពីយាយតាបងឯងដែលគាត់ប្រាប់អញណាថ្ងៃមិនប្រាប់ងាប់អស់ហើយចុះអញប្រាប់ថាម៉ែឪគាត់ឥឡូវខ្ញុំសួរមួយទៀតអង្គកិនចេញពីស្អី
ជ្រៅម៉ែចេញកិនចេញពីស្រូវមែនហ៎ចាក់ដៃមួយ ខោអង្គមិនកិនចេញពីស្រូវទេអង្គកិនចេញពីម៉ាស៊ីន កុំទាន់អ បើចេញពីស្រូវក៏ដាក់ស្រូវចោលឲ្យវាហៀអង្គចេញមកចាំយកសំសិនកិនទៅអី កុំទាន់អយើងសួរឯងមួយទៀតម៉ាស៊ីនចេញមកពីណាជុំហឺឡើយមក ម៉ាស៊ីនផលិតចេញពីប្រទេសកូរ៉េនិងប្រទេសជប៉ុន ខោនឹងស្រាលបំផុតណាម៉ាស៊ីនចេញមកពីរោងចក្រធ្វើម៉ាស៊ីន ឥឡូវខ្ញុំសួរវិញ អូម៉ា បកគោលភ្លើងគេដាក់ទៅតាមផ្លូវហ្នឹងដាក់ធ្វើស្អី គេដាក់បំភ្លឺផ្លូវ ខោ អាខ្ញុំបែកឈឺមែនហ៎ មិនមែនដាក់បំភ្លឺផ្លូវទេបកគោលភ្លើងហ្នឹងគេដាក់តាមផ្លូវដើម្បីត្រអំពូលដើម្បីឲ្យភ្លឺបើដាក់ដីខ្លាចឡើងមកកាន់ខ្ទេច អរគុណអរគុណនៃគ្រឿននឹងនេះអី អត់ទេ តា បង ស៊ីបាទ សុំបណ្ដៃទៀត អត់សម្រាប់ទៀតណាសម្រាប់ទៀតបាទ នៅមួយដៃទៀតសងសក់ សួរមក ឥឡូវយើងសួរឯងវិញតម្រៃជើងប្រមាណធ្ងន់ណាស់អូន តម្រៃជើង ខោតម្រៃជើង3 4មិនបានជើង 3 នៅចិត្តតែអញតម្រៃដាក់ជើង1សល់3ឯង អរគុណច្រើនមកចាំសងសឹក5 2 បាទងើបលឿនមកមើលបដាលគេវាយម្ដង